បងប្អូនអតិជនទាំងអស់ថ្ងៃនេះពី CN ចង់បង្ហាញបងតាក់តងជាមួយនឹងយ៉ាន់សបបងណាហើយក៏មានភ្ញៀវច្រើនណាស់ដែលតែងតែឆាតសួរនៅក្នុងផេកខាងនៅហាង CN មានលក់សបមានយ៉ាន់អត់មានបងប៉ុន្តែគ្រាន់ថាខ្ញុំភិកច្រើនខ្ញុំមានតែអាស៊ីនតានេះកាត់ពីឡាន XRT Vatrak XL Raptor អញ្ចឹងណាបើហើយក៏មានយ៉ាន់លេងមួយចំនួនដែរប៉ុន្តែអត់មានច្រើនទេដោយសារខ្ញុំលក់នេះគឺខ្ញុំមិនមែនថាខ្ញុំលក់ធំដូចហាងដតីអត់ទេគ្រាន់ថាលក់សម្រាប់តម្រូវការអតិជនឡើងសេរីឬក៏មួយមួយដែលគាត់ចង់មកលេងមកដាក់អញ្ចឹងណាចឹងថ្ងៃនេះក៏ខ្ញុំមានអវ័នថ្មីចង់បង្ហាញបងអញ្ចឹងបងឃើញហើយទីមួយនេះបងបងណាក៏ស្គាល់ដែរបងណាដោយសារសបកជាមួយយ៉ាន់រ៉ាប់ទ័រហ្នឹងគឺជិះច្រើនមែនតែនបងអញ្ចឹងនេះសបកជាមួយនឹងយ៉ាន់រ៉ាប់ទ័រតែម្ដងបងណាចានេះមកទឹកដោះចេញពីលើឡានបងចង់បានសបកថ្មីក៏បានយ៉ាន់ថ្មីក៏បានយ៉ាន់មកទឹកសបកថ្មីមកទឹកទាំងអស់ក៏បានស្រែកទៅចាត់បងណាសម្រាប់រ៉ាប់ទ័រមួយគឺយើងមានជម្រើសជូនបងតាមតម្លៃរបស់បងស្រឡាញ់ទៀតហើយទី2តាក់តងជាមួយ2នេះបងណាចឹងបងបានឃើញខ្ញុំផុសតាក់តងជាមួយនឹងវីដេអូតើតោងជាមួយហូករូកដែរខ្ញុំកាត់បានយ៉ាងណាយ៉ាងនេះគឺយ៉ាងឈួរបស់អាមេរិកយ៉ាង KMC KMC របស់អាមេរិកដូចគ្នាអញ្ចឹងពីនេះគឺសេនរបស់អាមេរិកតែម្ដងមកណាអញ្ចឹងខ្ញុំកាត់នេះគឺមកទឹកប៉ុន្តែមកទឹកនេះក៏អត់តម្លៃអត់ធូរដែរខ្ញុំបញ្ជាក់ដែរថាមកទឹកនេះបើនិយាយថាគាត់ទំលាជីដែរប៉ុន្តែចៃដន់អីគាត់ស្រឡាញ់ម៉ូតសេនគាត់ក៏ដូរចឹងអញ្ចឹងណាតែនៅថ្មីជ្រើងហ្មងហើយនេះខ្ញុំបញ្ចូលក្នុងសបកនេះដើម្បីឲ្យបងមើលថាតើស្អាតប៉ុណ្ណាកុំឲ្យបងកថាឃើញលោមើលតែនៅក្រៅអត់ស្អាតដាក់លើសបកអត់ស្អាតទេចឹងអញ្ចឹងជ្រុលហើយដាក់ចូលសបកហើយសបកនេះគឺយើងប្រើជាមួយ BS Goodrich 28570ដល់7 KO2 ហ្មងអានេះថ្មីរបស់គេតែម្ដងណាថ្មីបងនេះថ្មីជ្រើងរបស់គេតែម្ដងហើយសិត delay ខ្ពស់ដូចជាបើមិនអន្តរទី20 21ឆ្នាំ2024អញ្ចឹងខ្ញុំមាន2ជម្រើសជូនបងហ្នឹងណាអញ្ចឹងបងមកមុនបានមុនខ្ញុំនឹងគិតទៅឡាយពិសេសជូនបងណាអញ្ចឹងបានន័យថាយ៉ាន់មកទឹកសិនបោះឈួរឬក៏ KMC និងសបក BI Goodrich ថ្មីជ្រើងហ្មងអត់ទាន់ប្រែណាបងណាហើយបើបងមកគិតថាបងចង់បានរៀងធូរបងអាចជ្រើសរើសយកជាមួយនឹងយ៉ាន់ក្រុមហ៊ុនរបស់ OCOC គឺខ្ញុំសម្រាប់រង17ខ្ញុំមាន2ម៉ូតម៉ូតហ្នឹងនិងម៉ូតមួយទៀតនិយាយទៅ2ម៉ូតហ្នឹងគឺលក់ដាច់មែនតើហើយតម្លៃណាបងធូរមែនតើតែងអានេះ2ឈុតបានអានេះមួយឈុតទេណាបងអានេះមកតាក់ណាបាទនេះថ្មីហ្មងបាទនេះថ្មីប្រអប់របស់គេតែម្ដងអញ្ចឹងសម្រាប់របស់គាត់នេះគឺគាត់ជ្រើសរើសយកយ៉ាងថ្មីសបកថ្មីគ្រាន់ថាសបកយកស៊ីន BF Goodrich 28570 17អាខ្នាតស្តង់ដារបស់ Raptor ហ្នឹងឯងប៉ុន្តែយ៉ាងគឺគាត់ជ្រើសរើសយកយ៉ាងថៃវិញអញ្ចឹងខ្ញុំនិយាយចឹងការលេងបងមហាខ្ញុំដូចឈុតគាត់លេងនេះខ្ញុំ recommend ហ្មងបើសិនជាបងគាត់ថាអូបាត់ចិត្តបងស្ទើអញ្ចឹងបើបងគាត់ថាបងត្រូវតែយកអានេះយកនេះយកនេះបងត្រូវចាំថាបងត្រូវចំណាយលុយច្រើនណាស់ណាទៅលើយ៉ាន់ទៅលើសបកទៅលើដុំលៀនអញ្ចឹងបើសិនជាបងកលេចមកយកនេះវិញបងចំណាយណាបានលុយមកចំណាយយកទៅថែមអីដាក់លើគ្រឿងឡានយើងហត់តឡានយើងលើកសម្រស់ទៀតអញ្ចឹងបងត្រូវចាំថាការលេងមិនប្រកាសថាបងត្រូវតែយកយ៉ាន់នេះទេប៉ុន្តែបងកលេចមកមើលបើសម្រាប់អ្នកលក់ផ្ទាល់ណាគឺសម្រាប់យ៉ាន់នេះញ័រស្រឡាញ់ចោះហ្មងវាសាមញ្ញវាធម្មតាពេកគេជិះទូទៅពេកតែបងក៏លេងមកមើលសេរីយ៉ាន់លេងយ៉ាន់លេងគេធ្វើមកប្លែកហើយសំខាន់អុកសេតស្រាប់អត់ប្រើដុំលៀនអញ្ចឹងបងបងដែលគាត់ថាបងបារម្ភតើតើជួយការលៀនប្រើដុំលៀនខ្លាចអត់សុវត្ថិភាពខ្លាចអត់ល្អចឹងបងកុំឲ្យគិតច្រើនកុំឲ្យឈឺក្បាលកុំឲ្យជិះទៅមានអារម្មណ៍ថាអូប្រហែលដល់ហើយជិះទៅបារម្ភនេះបារម្ភនោះអញ្ចឹងណាស្មុគស្មាញណាអញ្ចឹងយកយ៉ាន់លេងទៅបងដាក់មកលៀនស្រាប់បច្ច័យលុយអត់ដុំលៀនអញ្ចឹងណាហើយតើតើមួយសបកក៏នៅខាងខ្ញុំមាន2 3ម៉ូតដែរទី1គឺ BF ហើយ BF គឺថ្លៃជាងគេហើយបន្ទាប់មកខ្ញុំមាន Toyo ឬក៏មាន Radar អញ្ចឹងណាអញ្ចឹងតាមបងស្រឡាញ់មួយណាបងយកមួយនឹងអញ្ចឹងណាតែបើបងចង់ឲ្យធន់ឲ្យស្អាតគឺមានតែ BF ហ្នឹងហើយនិយាយទៅ BF ហ្នឹងគឺបងដឹងហើយគឺលេខ1ហើយតាក់តងមួយសបក BF ណាអញ្ចឹងបងអាចមកមើលបាននៅក្នុង stock សំបីយ៉ាន់បើ OC ខ្ញុំមាននៅមួយម៉ូតទៀតក៏ស្អាតដែរអញ្ចឹងបងអាចជម្រើសបានបងចង់បានតាមតម្លៃតាមគុណភាពហើយបើចង់បានតាក់តងជាមួយនឹងការ recommend ពីហាងធ្វើផ្ទាល់
បងខ្ញុំស្វាគមន៍ជានិច្ចបងមកហាងមកគឺខ្ញុំនឹងបញ្យលតាក់ទងមកការលេងការឡើងអញ្ចឹងដូចគាត់ចឹងគឺខ្ញុំរិចខមមិនទាំងអស់អ្វីដែលចាំបាច់អ្វីគួរលេងគួរមិនលេងអញ្ចឹងណាអ្វីដែលត្រូវដាក់មុនអ្វីត្រូវដាក់ក្រោយអញ្ចឹងណាអញ្ចឹងបងអាចមកដល់ហាងមកបងខ្ញុំនឹងស្វាគមន៍នឹងផ្ដល់ជាយំបល់ជូនបងបងតែម្ដងអញ្ចឹងបងបងមើលទៅបងស្រឡាញ់ឈុតណាបងយកឈុតនឹងឲ្យហើយបើបងគាត់ថាបងចង់បានថ្មីក៏បងថ្មីបានមានច្រើនម៉ូតដែរ KMC ក៏ច្រើនម៉ូតជួច្រើនម៉ូតបងអាច check ជា Google YouTube អីទៅបងស្រឡាញ់នៅក្នុងម៉ូតមួយណាបង send មក CN មកក៏មកបានដូចគ្នាមិនបារម្ភទេបងណាសេនគឺសេនចិនគឺចិនថៃគឺថៃតលីឲ្យបងបងតែម្ដងអរគុណ